ទៅហើយវែងណាស់ញាតិញោមហើយផ្លូវនេះឆ្ងាយតែបើក្រោមភ្នំវិញញាតិញោមណាក្រោមភ្នំមានការ ទុក អឺមើលតកឲ្យជាន់ជាន់ដល់ហើយនេះញាតិញោមមើលតាមការ live ទៅញាតិញោមការថតវីដេអូឲ្យញាតិញោមបានឃើញនៅរូបភ្នំដែលគឺចាស់ភ្នំបើកចាស់ភ្នំធ្វើផ្លូវដំណើរទៅកាន់ភ្នំហែមពៀនញាតិញោមនៅស្មាននេះមិនទាន់ដល់ទេនៅប្រហែលជា2ម៉ោងជាងទៀតមិនដល់ឥឡូវពងនៅក្រោមបានភ្នំញាតិញោមភ្នំនេះគឺរាប់គីឡូដីហ្មងហើយជា7 8គីឡូទៅ10គីឡូ អត់ណា។